what you want, I got what you need. បានរមណីយដ្ឋានខ្ញុំព្រះនេះឡងស្វាចូលបាទតើណាទៀតនោះអូមកថតវីដេអូញ៉ាំបួយមកហើយពីហើយអងអងអងណាតោឡោអរេអាយធ្វើចឹងអីចឹងមិនខ្លាចអីយីខ្លាចជំទងគេនេះបើកមិនខៃទេមិននរណាបើកទេអូនមកទៅបងអើយអូញ៉ាំមិនណែអូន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 អើយចាំមកចាំដល់ចាំមកនេះណែអូនស៊ីផងអង្ការទៅគេលះផាំងឯចាអើយអើអស់លៀបអើយអាប់អើយគេចេះស្រីបានទេគេចេះស្រីបានទេមិនមែនយកទៅកប់យ៉ាងណាមែនមិនចាញ់ខ្លាំងមកដល់មួយនឹងទៅបាយ៉ាមួយអស់ស្អាតលើខាត់ហើយទឹកគ្នាបងនោះអត់ទៅលើយ៉ាប់ខាងអត់ទៅអត់មកវិញចាំលុតខាប់វិញចាំលុតខាប់ចាំស្មានីណាក៏ស្មានណាមកមួយទៀតមិនចាំទៅអីព្រៃញ៉ាំនំញ៉ាំទៅព្រៃអានោះមិនអីអត់ទៅចាំលុតក្រត់អាមួយទៅខាងនេះខ្ញុំស្មានយកមកអានោះមើលនេះដល់ពីវិញហ៎មិនបានញ៉ាំមិនក្រាចូលមួយដងទៅតើមកដល់នេះចាំលុតខាប់ដល់មួយជ្រុកព្រៃមកឡើងលើភ្នំមកភ្នំព្រះហើយនេះបងនិយាយខ្លួនឯងហ៎ចៅចៅអ្ហាណាស់កាន់បងខាប់ចៅឡានតើក៏មើលមុខចាំចាំមកវិញចាក់អត់ធំឡូសាយ៉ាត់ហើយបងមកស្អាតទេហើយនេះចូលអេមកទៅវិញឡើងឡើងហើយមកមកណាប់ណាប់ណាប់ខ្លួននេះទៀតមានថ្មច្រើនធំធំមកទៅកាន់នេះលេងគេឲ្យខ្មៅខំឡើង
ឹងចាប់អត់ខ្ញុំបានអត់ទេបានពុយនេះទៀតមើលហើយអត់ឡៃគេសួរអត់ដឹងជាហាក់ដែរនេះសុបាយណាស់ទេទេខ្ពស់ប៉ុន្តែដែរវាដើរលឿនឡើងលឿនចាក់ក្រោយណាបាក់ពេកមកទៅលើទៀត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 មកទៅលើទៀ